ជំរាបសួរបងប្អូននេះគឺជាតារាងមាសនៅថ្ងៃទី15ខែឧសភាឆ្នាំ2026តម្លៃមាសធ្លាក់ចុះបន្តិចហើយជារឿងល្អសម្រាប់បងប្អូនមួយចំនួនដែលរងចាំទិញមាសនៅក្នុងវីដេអូពីថ្ងៃមុនតើតើជាមួយថារងចាំកិច្ចប្រជុំចប់សិនសំទិញមាសណាយើងមានអ្នកទស្សនាប្រហែលជា2000នាក់ដែរជាតួលេខគ្រាន់បើអ្វីដែលយើងកំពុងតែឃើញនៅក្នុងពេលបច្ចុប្បន្នគឺតើតើជាមួយនឹងតម្លៃរបស់មាសលែងសូវរំជើបរំជួលខណៈដែលកតាលីករនៃតម្លៃមាសហ្នឹងក៏មិនមានរឿងច្រើនក្នុងការរុញតម្លៃមាសឲ្យមានការកើនឡើងដែរវាអាចជាពេលឬក៏ចន្លោះពេលដែលល្អសម្រាប់បងប្អូនមួយចំនួនតែត្រូវការពេលវេលាសន្សំមាសនៅក្នុងរយៈពេលវែងអញ្ចឹងបើសិនមកវាចុះជាងនឹងបន្តិចឬក៏ឡើងនៅក្នុងរង្វឹងបន្តិចក៏វាល្អសម្រាប់បងប្អូនដែរពីព្រោះយើងមើលឃើញអំពីការកើនឡើងតម្លៃមាសនៅពេលវេលាខាងមុខឬក្នុងរយៈពេលវែងខាងមុខទៀតនៅពេលដែលខ្ញុំនិយាយថាមាសចូលទៅដល់ក្នុងយុទ្ធនាការសម័យឆ្នាំ2020មានបងប្អូនខ្លះក៏បារម្ភថាមាសធ្លាក់ទៅដល់សម័យហ្នឹងអ្វីដែលយើងនិយាយគឺការត្រឹងតម្លៃមុនការផ្លាស់ប្ដូរតម្លៃថ្មីផ្សេងទៀតដែលវាអាចកើតឡើងចំពោះមាសមិនមែនជាការធ្លាក់តម្លៃទៅនៅក្នុងឆ្នាំ2020ទេហើយបើធ្លាក់ថ្លៃដល់កម្រិតហ្នឹងមែនអានោះគឺជាការដួលរលំសកលមួយនៅក្នុងផ្នែកណាមួយដែលអាចនឹងមានសម្រាប់ពិភពលោករបស់យើងដែរឥឡូវនេះយើងចង់ឲ្យបងប្អូនមើលបន្តិចតេតិនជាមួយនឹងរូបភាពនេះតេតិនជាមួយនឹងនៃការគោលនយោបាយនៃការកាត់បន្ថយអត្រាការប្រាក់របស់សហរដ្ឋយើងមើលបង្អស់ទៅលទ្ធភាពនៃការកាត់បន្ថយអត្រាការប្រាក់នៅក្នុងខែ12អត្តន័យនេះវាប្រែប្រួលឡើងចុះណាប្រសិនបើអត្តន័យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកមានការកែប្រែណាមួយយើងឃើញអត្តន័យដែលប្រើប្រាស់សន្ទុះស៊ុយណាករបស់ SME Framework ហ្នឹងប្រែប្រួលដែរឥឡូវបច្ចុប្បន្ននេះតេតិនជាមួយនឹងការដំឡើងអត្រាការប្រាក់ទៅវិញទៅដល់ក្នុងចន្លោះ 3.75 ឬក៏ 4% basic point សម្រាប់ធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងគឺកើនឡើងរហូតដល់ទៅ 26.8% ដែលយើងអាចមើលឃើញថានិន្នាការនៅថ្ងៃខាងមុខឬក៏និន្នាការនៃការកាត់បន្ថយឬក៏ការពឹងផ្អែកទៅលើការកើនឡើងនៃតម្លៃមាសតាមរយៈការកាត់បន្ថយអត្រាការប្រាក់វាស្ថិតនៅក្នុងភាពឆ្ងាយសន្លឹមណាជាគោលនយោបាយប្រឆាំងតែវាជាគោលនយោបាយដែលយើងរត់ទៅក្នុងឆ្នាំ2020ដែលខ្ញុំនិយាយមុននឹងបន្តិចណានៅពេលដែលមានវិបត្តិដែលយើងកំពុងឃើញចង់មិនចង់គឺសហរដ្ឋអាមេរិកត្រូវតែជាប់នៅក្នុងវិបត្តិហើយនៅក្នុងពេលបច្ចុប្បន្ននេះបើយើងធៀបទៅលើការចំណាយចំណូលនិងបញ្ហាទាំងអស់របស់សហរដ្ឋអាមេរិកខ្ញុំនឹងធ្វើវីដេអូ4ដាច់ដោយឡែកនឹងបញ្យល់អំពីបញ្ហានេះអញ្ចឹងយើងអាចនឹងឃើញរូបភាពផ្សេងនៃការកើនឡើងនៃតម្លៃមាសដែលល្អសម្រាប់ការសន្សំនៅក្នុងរយៈពេលវែងបញ្ហារបស់ពិភពលោកវាមិនត្រូវបានបញ្ចប់តាមរយៈការបញ្ចប់អត្រាការប្រាក់ហើយតម្លៃរបស់មាសនៅក្នុងពេលបច្ចុប្បន្នហ្នឹងក៏មិនមែនជាតម្លៃនៃចុងបញ្ចប់របស់វាដែរវាគឺជាពាក់កណ្ដាលនៃការចាប់ផ្ដើមនៃតម្លៃមាសតែប៉ុណ្ណោះនេះគឺជារឿងដែលយើងឃើញហើយមាសនៅក្នុងសប្តាហ៍នេះឬក៏នៅក្នុងកំឡុងពេលខាងមុខទៀតហ្នឹងយើងអាចនឹងឃើញការធ្លាក់ចុះបន្ថែមទៀតបើយោងទៅតាមព័ត៌មានទិន្នន័យដែលទើបតែបង្ហោះប្រហែលម៉ោងមុនតាក់ទងជាមួយនឹង Reuters តែបាននិយាយអំពីលោក Donald Trump គឺជំរុញឲ្យមានការបង្កើតបទជុកបាញ់ឬក៏បង្កើតកិច្ចព្រមព្រៀងឲ្យឆាប់រវាងអ៊ីរ៉ង់ជាមួយនឹងសហរដ្ឋអាមេរិកដែលលោកបាននិយាយថាលោកអស់សេចក្តីទ្រាំណាប៉ុន្តែលោកនៅតែចង់បានអំពីកិច្ចព្រមព្រៀងមួយចំនួនដែលអាចនឹងបញ្ជិះឬក៏បញ្ចប់ការផលិតអាវុធនុយក្លេអ៊ែររបស់អ៊ីរ៉ង់នៅក្នុងពេលបច្ចុប្បន្ននេះយើងអាចមើលឃើញបានតើតើជាមួយនឹងភាពតានតឹងរបស់អ៊ីរ៉ង់សហរដ្ឋអាមេរិកចុះខ្សោយអាមេរិកចុះខ្សោយហើយអ៊ីស្រាអែលខ្លួនឯងនឹងលោកណាតានយ៉ាហ៊ូក៏បាននិយាយផងដែរចាំយើងនិយាយតែមួយវីដេអូពីណាតានយ៉ាហ៊ូរបស់អ៊ីស្រាអែលវាជារឿងមួយដែលយើងមើលឃើញថាវាត្រូវតែផ្ទុះឡើងឆាប់វានឹងមានការវាយបន្ថែមទៀតមានតង់បន្ថែមទៀតនៅសង្គ្រាមរវាងសហរដ្ឋអាមេរិកជាមួយនឹងអ៊ីរ៉ង់ឬក៏មានចូលរួមដោយអ៊ីស្រាអែលផងហើយការចរចាជាមួយនឹងអ៊ីរ៉ង់តើតើជាមួយនឹងការផលិតសារធាតុអ៊ុយរ៉ាញ៉ូមនោះมันមានលទ្ធផលឬក៏ផលវិជ្ជមានណាមួយទេដែលសហរដ្ឋអាមេរិកចាំបាច់ទាំងសហរដ្ឋអាមេរិកទាំងអ៊ីស្រាអែលចាំបាច់ដាក់សម្ពាធយោធាទៅលើប្រទេសអ៊ីរ៉ង់ហើយអាសម្ពាធយោធាដែលវាអាចកើតឡើងដែលសហរដ្ឋអាមេរិកឬក៏លោក Donald Trump និយាយថាវាអាចនឹងមានរូបភាពអាក្រក់កើតឡើងប្រសិនបើមិនមានបទកិច្ចព្រមព្រៀងការមួយនៅកាលឡើងនោះវានឹងធ្វើឲ្យតម្លៃរបស់ប្រាក់ដុល្លារឬក៏វិស័យធម្មពលរបស់ពិភពលោកធ្លាក់ចូលទៅក្នុងវិបត្តិបន្ថែមថ្មីមួយទៀតដែលយើងអាចនឹងឃើញតម្លៃមាសអាចនឹងធ្លាក់ចុះទៅទៀតអញ្ចឹងសម្រាប់ការសន្សំមាសនៅក្នុងរង្វង់ $4,200 $4,400 នៅក្នុងមួយអោនគឺជាតម្លៃទាបដែលបងប្អូនអាចទិញបានដែលយើងមើលឃើញតម្លៃមធ្យមគឺតម្លៃបច្ចុប្បន្ននេះគឺ $4,400 និង$4,600 នៅក្នុងមួយអោន
តម្លៃខ្ពស់ដែលបងប្អូនអាចទិញចូលគឺ4700និង4800ពីព្រោះមាសអត់បានបំបែកតម្លៃ4800 នោះទេប៉ុន្តែបើសិនមានការប្រែប្រួលណាមួយយើងនឹងឃើញមាសឈ្មោះហោះទៅផុតតម្លៃ$5000ហើយបើការប្រែប្រួលនោះវាការឡើងមានមែនខ្ញុំនឹងជម្រាបជូនបងប្អូនឲ្យបានទាន់ពេលវេលាសម្រាប់អ្នកដែលគាត់កំពុងតែស្ដាប់ឥឡូវយើងឈានចេញពីសហរដ្ឋអាមេរិកតិចដែលយើងអាចមើលឃើញដំណើរនៃការធ្លាក់ចុះនៃតម្លៃមាសបន្តឬក៏ស្ថិតនៅក្នុង sideways ឬនៅក្នុងសភាពយើងអាចទៅមើលលទ្ធផលនៃសង្គ្រាមពេលបច្ចុប្បន្នប្រទេសកុយបាតែកំពុងតែជួបនៅវិបត្តិធម្មពលអត់មានអគ្គិសនីប្រើទេហើយធម្មពលរបស់ខ្លួនគឺធ្ងន់ធ្ងរតែម្ដងពីព្រោះប្រទេសកុយបានៅពឹងផ្អែកទៅលើការនាំចូលប្រេងសំខាន់ដែលសម្រាប់ដំណើរការទៅលើរោងចក្រអគ្គិសនីរបស់ខ្លួនការដឹកជញ្ជូនរោងចក្រនឹងជាស្នូលបង្អែកនៃសេដ្ឋកិច្ចបន្ទាប់ពីវេណេស៊ុយអេឡាត្រូវបានអាមេរិកចាប់មេដឹកនាំមានការផ្លាស់ប្ដូររបបនយោបាយនិងទណ្ឌកម្មផ្សេងៗអញ្ចឹងវេណេស៊ុយអេឡាខ្លួនឯងនឹងក៏មិនអាចគេចផុតឬក៏មិនអាចជួយខ្លួនឯងដែលធ្វើឲ្យការនាំចូលប្រេងរបស់កុយបាពីវេណេស៊ុយអេឡាមានបញ្ហាដែលបច្ចុប្បន្នកុយបាគេរាប់ទុកថាជាប្រទេសដែលមានអាសន្នទៅលើវិបត្តិធម្មពលរួចទៅហើយអញ្ចឹងមិនមែនតែប្រទេសវេណេស៊ុយអេឡាដែលខ្លួនឯងជាមានបញ្ហាទេកុយបាក៏មានបញ្ហាហើយកុយបានេះគឺជាការបង្ហាញសញ្ញាអាក្រក់សម្រាប់ប្រទេសនៅបច្ចឹមបូព៌ាដែលប្រទេសមួយចំនួននឹងចាប់ផ្ដើមធ្លាក់សេដ្ឋកិច្ចដោយសារតែលក់ប្រេងមិនបានហើយក៏ជាសញ្ញាអាក្រក់សម្រាប់បណ្ដាប្រទេសនៅក្នុងអាស៊ីនិងអាស៊ានមុនទៅដល់អឺរ៉ុបឬក៏សហរដ្ឋអាមេរិកអឺរ៉ុបនិងសហរដ្ឋអាមេរិកមានប្រេងមានការផលិតមួយចំនួនដែលយើងអាចរាប់ឬដែលយើងអាចមើលឃើញថាមានលទ្ធភាពរស់ច្រើនពីព្រោះទុនបំរុងរបស់គេកំពុងតែបញ្ចេញមកមិនទាន់ដល់លក្ខខណ្ឌអស្តុកទេតែប្រទេសនៅក្នុងអាស៊ីនិងអាស៊ានមួយចំនួនស្ថិតនៅលើបន្ទាត់ក្រហមហើយប្រសិនបើកិច្ចព្រមព្រៀងឬក៏កិច្ចពាណិជ្ជកម្មទាំងឡាយឬក៏បញ្ហារបស់អារ៉ង់មិនត្រូវបានដោះស្រាយឆាប់នៅក្នុងពេលឆាប់ៗសម្រាប់ពិភពលោកយើងនឹងឃើញវិបត្តិមួយគឺវិបត្តិធម្មពលសម្រាប់អ្នកសន្សំមាសគឺជួបវិបត្តិមួយដែរគឺមាសពិបាកក្នុងការឡើងទៅលើណារងចាំពេលវេលាប៉ុន្តែបើសិនអ្នកសន្សំមាសក្នុងរយៈពេលវិញទៅយើងអាចទិញបានបន្ថែមទៀតប៉ុន្តែអ្នកជាប់នៅក្នុងតម្លៃថ្លៃលក់ខ្លះទៅបើសិនបើត្រូវការលុយតែបើអត់ទេអត់ធ្ងន់តិចតែមួយឆ្នាំរំលំផុតតម្លៃនឹងប្រែប្រួលវិញហើយណាហើយបើមានលទ្ធភាពទុកបន្តទៅទៀតយើងនឹងចំណេញគុណទ្វេគុណកុំពេលដល់ពេលវាឡើងហើយចាំទិញមកវិញធ្លាក់ក៏វាលើកចុះជារឿងល្អច្រើនដែរនៅពេលដែលមាសធ្លាក់លែងមានសំបីតែកំ pl ក៏លែងនិយាយពីតម្លៃមាសហើយកាលពីមុនមាសយើងនាំគ្នាបុកទៅទិញនៅពេលដែលមាសធ្លាក់យើងនាំគ្នាសម្រុកទៅលក់វាខុសពីនិន្នាការក្នុងការសន្សំអញ្ចឹងវាអាចជាមេរៀនសម្រាប់យើងរៀនសូត្រច្រើនជាមួយគ្នាហើយខ្ញុំចេះតែច្រឡំអ្នកស្ដាប់ខ្ញុំមានតាំងពីឆ្នាំ2020 19 20 21 22 23ម្លោះពេលនេះប្រហែលជាបាត់រលួអស់ហើយណាសុំខមមិនផងអ្នកដែលស្ដាប់ប្រិមិត្តដែលសែនចំណាស់ដោះស្នឹមដោះខ្ទឹមណាជាប្រិមិត្តដាំខ្ទឹមទាំងអស់គ្នាអ្នកណាខ្លះនៅក្នុងឆ្នាំណាផងមុនចូលដល់រឿងរ៉ាវផ្សេងទៀតយើងសូមស្ដាប់វីដេអូមួយសិន应当做伙伴不是对手相互成就共同繁荣走出一条新时代大国正确相处之道世界走到新的十字路口中美两国能不能跨越所谓的修昔底德陷阱 We've had a fantastic relationship. We've gotten along. When there were difficulties, we worked it out. And I just want to say, on behalf of all of the great delegation that we have the greatest businessmen, the biggest, and they're all with me. Every single one of them, and they're here today to pay respects to you and to China. And they look forward to trade and doing business, and it's going to be totally reciprocal on our behalf. នេះគឺជារូបភាពឆ្លើយឆ្លងរវាងមេដឹកនាំធំរបស់ប្រទេសទាំងពីរឬក៏មហាអំណាចប្រទេសទាំងពីរចិនចង់ខ្លាយទៅជាសេដ្ឋកិច្ចដ៏ខ្លាំងមួយហើយសហរដ្ឋអាមេរិកចង់ធ្វើឲ្យសហរដ្ឋអាមេរិកអស្ចារ្យម្ដងទៀតយើងបានឃើញការនិយាយរបស់លោកស៊ីជីនពីងបាននិយាយចំហើយវាក៏ជាសញ្ញាមិនល្អដែរសម្រាប់អនាគតប្រសិនបើដំណោះស្រាយការទូតឬក៏ដំណោះស្រាយភូមិសាស្ត្រនយោបាយរបស់ប្រទេសទាំងពីរនឹងមិនមានភាពប្រសើរទេយើងឃើញលោកស៊ីជីនពីងក៏និយាយចេញចំណាអាចនឹងធ្វើឲ្យមានសង្គ្រាមលោកស៊ីជីនពីងគាត់បាននិយាយថាទាំងសហរដ្ឋអាមេរិកទាំងប្រទេសចិនមិនចាំបាច់ខ្លាចធ្វើជាសត្រូវគ្នានេះហើយប៉ុន្តែអាចខ្លាចជាធ្វើជាប្រទេសដែលមានអំណាចដូចគ្នាឬក៏ជាប្រទេសសេដ្ឋីដូចគ្នាដែរហើយសហរដ្ឋអាមេរិកលោកដូណាល់ត្រាំក៏បាននិយាយដែរថាពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកបានធ្វើរួមគ្នារយៈពេល250ឆ្នាំទៅហើយសូម្បីតែពណ៌សម្បុររបស់ប្រជាជាតិទាំងពីរនឹងចាប់ផ្ដើមប្រែស្រដៀងគ្នាចឹងទៅការនិយាយជាមួយនឹងស្នាមសោចនៃមេដឹកនាំទាំងពីរមើលទៅហាក់បីដូចជា
រស់រាយឬក៏ជាមិត្តភាពប៉ុន្តែយើងស្ដាប់ឲ្យចិត្តទៅលើអ្វីដែលលោកស៊ីជីនពីងក៏បាននិយាយណាក៏បានពមៀនថាកុំព្យាយាមគ្រប់គ្រងតៃវ៉ាន់ឬក៏ឯករាជ្យរបស់តៃវ៉ាន់ច្រើនពេកហេតុអីពីព្រោះចិនមើលឃើញថាតៃវ៉ាន់គឺជាផ្នែកមួយរបស់ប្រទេសចិនតែសម្រាប់សហរដ្ឋអាមេរិកវិញគឺតែងតែគ្រប់គ្រងតៃវ៉ាន់ទាំងសភាវុធទាំងគោលនយោបាយនិងការកសាងសមត្ថភាពយោធានៅតំបន់ជុំវិញរបស់តៃវ៉ាន់សម្រាប់ចិនខ្លាចតៃវ៉ាន់ប្រកាសខ្លួនទៅជារដ្ឋឯករាជ្យមួយហើយដោយសារតែជំនួយរបស់សហរដ្ឋអាមេរិកដែលមិនចេះចប់ប្រសិនបើរឿងរ៉ាវរបស់តៃវ៉ាន់មិនអាចបញ្ចប់ស្រួលទេលោកស៊ីជីនពីងក៏និយាយប្រសិនបើរឿងរ៉ាវរបស់តៃវ៉ាន់មិនអាចដោះស្រាយបានស្រួលទេវានឹងធ្វើឲ្យមានចំនួនរវាងប្រទេសទាំងពីរចំនួននោះគឺថ្ងៃអនាគតអាចនឹងមានសង្គ្រាមផងណាហើយបើសង្គ្រាមរវាងប្រទេសទាំងពីរកើតឡើងមែននឹងយើងចាប់ដើមធ្ងន់ណាធ្ងន់ដល់ផងប្រសិនបើកើតមានចិនជាអ្នកដែលវិនិយោគធំនៅក្នុងស្រុកខ្មែរហើយស្រុកខ្មែរពឹងផ្អែកភាគរយច្រើនណាឬក៏ពឹងផ្អែកខ្លាំងរហូតដល់លែងសូវមានអ្វីដែលជាខ្លួនឯងទៅលើការវិនិយោគរបស់ចិនហើយខ្មែរនឹងក៏ពឹងផ្អែកទៅលើការជួញដូរឬការលក់ទំនិញទៅឲ្យសហរដ្ឋអាមេរិកនៅក្នុងកម្រិតធំដូចគ្នាដែររួមជាមួយនឹងតំបន់អឺរ៉ុបមានន័យថាបើប្រទេសពីរនឹងជ្រុះគ្នាសហរដ្ឋអាមេរិកលែងទិញទំនិញពីប្រទេសចិនបុកមួយហើយចិនក៏មិនមានអ្វីត្រូវមកវិនិយោគចំពោះយើងជាមួយយើងដែរអញ្ចឹងបើសិនអាសង្គ្រាមពីរហ្នឹងកុំកើតគឺល្អជាងសម្រាប់យើងនៅក្នុងពេលបច្ចុប្បន្ននេះរឿងរ៉ាវរបស់តៃវ៉ាន់ត្រូវបានគេមើលឃើញថាមិនមែនជារឿងសាមញ្ញទេហើយថ្ងៃនេះក៏មានការពិភាក្សាគ្នាច្រើនដែរអំពីកិច្ចប្រជុំរវាងលោកស៊ីជីនពីងនិងលោកត្រាំតែទៅជាមួយនឹងភូមិសាស្ត្រនយោបាយតែយ៉ាងណាមិញយើងក៏ឃើញមានស្ថានភាពល្អប្រសើរផងដែរតែទៅជាមួយនឹងកិច្ចប្រជុំទាំងអស់ហ្នឹងទី1គឺប្រទេសចិនគាត់ត្រូវការប្រេងដូចដែលយើងនិយាយអញ្ចឹងប្រទេសចិនគាត់ត្រូវការប្រេងប្រទេសចិនគាត់ត្រូវការអភិវឌ្ឍវិស័យបច្ចេកវិទ្យារបស់គាត់នឹងឲ្យទំនើបប្រទេសចិនគាត់ត្រូវការពាណិជ្ជកម្មដែលមានស្ថិរភាពជាមួយនឹងសហរដ្ឋអាមេរិកនិងពិភពលោកហើយប្រទេសចិនគាត់ត្រូវការឲ្យអ្នកប្រើប្រាស់របស់សហរដ្ឋអាមេរិកនៅតែទិញទំនិញរបស់ចិនហើយនេះគឺជាការលើកឡើងរបស់លោកស៊ីជីនពីងតែបើយើងមើលការលើកឡើងរបស់លោកត្រាំវិញលោកត្រាំគាត់ចង់បានអំណាចនៃឧស្សាហកម្មលោកត្រាំចង់ឲ្យចិនចាប់ផ្ដើមបើកទីផ្សាររបស់ខ្លួនទិញទំនិញរបស់សហរដ្ឋអាមេរិកវិញទិញ Boeing វិញទិញអ្វីដែលជាវិស័យបច្ចេកវិទ្យាទិញអ្វីដែលជាផលកសិកម្មរបស់កសិករសហរដ្ឋអាមេរិកជាសណ្ដែកសៀងជាសាច់គោហើយក៏ចង់ឲ្យចិននាំចេញនៅលោហៈកម្ររបស់ប្រទេសចិនមកឲ្យសហរដ្ឋអាមេរិកវិញទើបធ្វើឲ្យសេដ្ឋកិច្ចរបស់ពិភពលោកនោះមានផលល្អឬក៏មានដំណោះស្រាយអានោះគឺជារឿងដែលគេកំពុងតែឃើញមានហើយគឺជារឿងដែលមានផលវិជ្ជមានអវិជ្ជមានច្រើនវិជ្ជមានក៏ច្រើនវិជ្ជមានគ្រាន់តែជាការដោះដូរគ្នាបណ្ដោះអាសន្នដែលមិនបានពិភាក្សាស៊ីជម្រៅទៅលើភូមិសាស្ត្រនយោបាយអវិជ្ជមានគឺជាផលដែលកំពុងតែកើតមាននៅលើភូមិសាស្ត្រនយោបាយនិងសង្គ្រាមបច្ចេកវិទ្យាដែលលាក់នៅខាងក្រោយខ្នងរបស់ប្រទេសទាំងពីរចំណែកឯរឿងតេតិនជាមួយនឹងប្រេងនៅច្រក Hormuz ឬក៏អូម៉ង់ជាចំនួនរវាងអ៊ីរ៉ង់ជាមួយនឹងសហរដ្ឋអាមេរិកក៏ជាប្រធានបទក្តៅតែប្រទេសទាំងពីរនិយាយថាខ្លួនចង់បើកឲ្យមានការបើកដំណើរការឡើងវិញនៅច្រកអូម៉ង់ប៉ុន្តែបើយើងមើលទៅលើស្ថានភាពចិនគឺចិនគាត់មិនរូបដៃឬក៏មិនជាចេះទេតែតាមអ្វីដែលប្រទេសចិននិយាយហើយក៏ជាចំហរបស់ប្រទេសចិនប្រទេសណាធ្វើអីធ្វើទៅប្រទេសចិនមិនជាជ្រែកឬក៏មិនមានគោលនយោបាយណាមួយទេមិនមានគោលនយោបាយណាមួយដើម្បីទៅលូកលាន់ទេអញ្ចឹងអានឹងវានៅតែជារឿងរបស់សហរដ្ឋអាមេរិកដែរឆ្លើយនឹងសំណួរពីម្សិលមិញដែលមានប្រិមិត្តមួយក៏សួរថាហេតុអីក៏សហរដ្ឋអាមេរិកទៅដោះស្រាយជាមួយនឹងចិនទៅជួបចិនដល់ផ្ទះទីមួយយើងត្រូវមើលទៅលើនិន្នាការនៃប្រទេសទាំងពីរឬក៏នយោបាយប្រទេសទាំងពីរចិនគឺជាប្រទេសដែលមាននយោបាយឯករាជ្យមិនជាជ្រែកនៅប្រទេសណាទេអញ្ចឹងកាលណាបើសិនជាចិនបង្ហាញវត្តមានទៅក្នុងសហរដ្ឋអាមេរិកក្នុងការដោះស្រាយបញ្ហាមួយតាក់ទិនជាមួយនឹងភាគច្រើនគឺភូមិសាស្ត្រនយោបាយអញ្ចឹងវាខុសពីចំហរបស់ចិនទាំងទី1ទី2ចិនក៏ត្រូវការមុខមាត់នឹងភាពខ្លាំងក្លារបស់ខ្លួនដែរពីព្រោះចិនគឺជាអ្នករងគ្រោះតាមរយៈការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិករួមជាមួយនឹងការផ្លាស់ប្ដូរគោលនយោបាយពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកជាញឹកញាប់ចិនជាអ្នករងគ្រោះអញ្ចឹងការដែលខ្លួនរក្សាមុខមាត់របស់ខ្លួនការដែលខ្លួននៅក្នុងប្រទេសរបស់ខ្លួនហើយរងចាំសហរដ្ឋមកជួបខ្លួនហ្នឹងវាគឺជារឿង
កិត្តិនាមរបស់ប្រទេសចិនដែលចិនចង់បង្ហាញទៅពិភពលោកថាចិនក៏ជាមហាអំណាចឬក៏មានមុខមានមាត់ស្មើនឹងសហរដ្ឋអាមេរិកណាអានេះគឺជាបរិបទរបស់ប្រទេសចិនរួមជាមួយនឹងប្រទេសចិនគឺជាប្រទេសដែលរក្សានយោបាយកុម្មុយនីសគ្រប់យ៉ាងចេញពីអង្គការលេខគ្រប់យ៉ាងចេញពីគណៈបករួមដែលធ្វើការសម្រេចចិត្តទៅលើគោលនយោបាយរួមអញ្ចឹងការដែលនាយករដ្ឋមន្ត្រីឬក៏អ្នកណាមួយទៅប្រទេសណាមួយក៏វាគ្រាន់តែជាការទៅពិភាក្សាប៉ុណ្ណោះវាមិនមែនជាការសម្រេចទេខុសពីសហរដ្ឋអាមេរិកគឺគេមាននិន្នាការនយោបាយផ្សេងគ្នាតែទៅជាមួយនឹងនិន្នាការនៃការសម្រេចរបស់សហរដ្ឋអាមេរិកបើយើងយល់ឃើញថាសហរដ្ឋអាមេរិកចេញអញ្ចឹងលោកដូណាល់ត្រាំមកជួបចិនអញ្ចឹងបាក់មុខអត់ទេពីព្រោះសហរដ្ឋអាមេរិកមានសភារបស់សហរដ្ឋអាមេរិកដែលអាចដកសេចក្តីទុកចិត្តអំពីប្រធានាធិបតីរបស់ខ្លួនបានប្រសិនបើយល់ឃើញថាការបង្កើតចំនួនផ្សេងវាមិនសូវផ្ដល់ប្រយោជន៍ទៅដល់សហរដ្ឋអាមេរិកវាធ្វើឲ្យមានផលប៉ះពាល់ទៅដល់សេដ្ឋកិច្ចឬក៏ស្ថិរភាពណាមួយរបស់សហរដ្ឋអាមេរិកទី1ណានឹងយើងត្រូវមើលទី2តើតើអំពីការទៅជួបប្រទេសនេះប្រទេសនោះវាជានយោបាយតាំងពីដើមមកហើយសូម្បីតែវៀតណាមហ្នឹងក៏យើងឃើញវត្តមានលោកបារ៉ាក់អូបាម៉ាឬក៏នៅក្នុងបណ្ដាប្រទេសផ្សេងៗទៀតហ្នឹងក៏យើងឃើញមានវត្តមានរបស់សហរដ្ឋអាមេរិកទៅជួបដើម្បីដោះស្រាយដែរអញ្ចឹងអានេះវាជានីតិវិធីនៃការធ្វើការរបស់សហរដ្ឋអាមេរិកកន្លងមកគ្រាន់តែយើងឃើញថាលោកដូណាល់ត្រាំគឺជាប្រធានាធិបតីមួយផ្សេងទៀតដែលប្រើការទូតឬក៏ការទៅជួបផ្ទាល់នេះញឹកញយជាងបណ្ដាប្រធានាធិបតីផ្សេងៗដែលយើងធ្លាប់ឃើញមានអញ្ចឹងកុំគិតថាសហរដ្ឋអាមេរិកអត់ណាពិភពលោកដែលគេតាមដានហើយគេយល់ឃើញព័ត៌មានច្បាស់គេមិនដែលយល់ថាសហរដ្ឋអាមេរិកអត់ទី2ចុងក្រោយគឺតើតើជាមួយនឹងអំណាចគឺ leverage សហរដ្ឋអាមេរិកទៅដើម្បីចាប់បង្ខំសហរដ្ឋអាមេរិកទៅដើម្បីចរចាសហរដ្ឋអាមេរិកទៅដើម្បីផលចំណេញអ្វីដែលលោកត្រាំគាត់ទៅជួបចិនគាត់មិនមែនទៅសុំចិនទេប៉ុន្តែគាត់ទៅចរចាជាមួយនឹងចិនដែលអាចពេលដែលត្រឡប់ពីការចរចាបើសិនបើមិនមានរឿងល្អឬក៏ចិនស្វាគមន៍ស្រួលគឺមានតនកម្មសេដ្ឋកិច្ចទៅតែម្ដងប៉ុន្តែបើសិនជាចិនយល់ព្រមនៅក្នុងលក្ខខណ្ឌ1 2 3សហរដ្ឋអាមេរិកបលែងនៅគោលនយោបាយគ្រួតខ្លះបន្តិចទៅឲ្យប្រទេសចិនតែទាញផលប្រយោជន៍ដូចជាមិនហ្នឹងយើងលឿនណាចិនទិញប្រេងពីសហរដ្ឋអាមេរិកហើយចិននឹងចាប់ដើមពិចារណាទៅលើការជញ្ជូននៅលោហៈកម្រដែលចិនកំពុងតែគ្រប់គ្រងពីព្រោះអាហ្នឹងគឺជារបស់ចិនហើយចិនមានច្រើនជាងគេនៅលើពិភពលោកចូលទៅដល់វិស័យបច្ចេកវិទ្យារបស់សហរដ្ឋអាមេរិកហើយចិនក៏នឹងចាប់ដើមកែសម្រួលនៅគោលនយោបាយមួយចំនួនដែរដែលវាជាផលប្រយោជន៍របស់សហរដ្ឋអាមេរិកហើយយើងមើលទៅគឺជាការទៅចរចាប្រើអំណាចនិងប្រើការបង្ខិតបង្ខំចូលទៅដល់ផ្ទះគេនិយាយអំពីរឿងដែលត្រូវគេវិនិយោគនៅក្នុងផ្ទះរបស់ខ្លួនឯងឬក៏រឿងទៅយកលុយផ្ទះគេយកមកសាងសង់ដំបូលផ្ទះខ្លួនឯងឬក៏សញ្ញាផ្ទះខ្លួនឯងអានគឺបែបហ្នឹងណាហើយអ្នកទៅហ្នឹងគឺប្រធានាធិបតីហើយប្រធានាធិបតីរបស់សហរដ្ឋអាមេរិកគឺជាប្រធានាធិបតីដែលបោះឆ្នោតផ្លាស់ប្ដូររៀងរហូតតាមរយៈសភារបស់សហរដ្ឋអាមេរិកហើយសភាសហរដ្ឋអាមេរិកការសម្រេចសភារបស់សហរដ្ឋអាមេរិកទើបបានបង្ហាញពីទំនោរនៃដំណើរការរបស់សហរដ្ឋអាមេរិកនិន្នាការនៃការធ្វើការខុសគ្នាអញ្ចឹងបើសិនយើងមើលឃើញការងារនេះចុះទៅអន់ជាងមែនទេមិនអញ្ចឹងហើយមានរឿងច្រើនទៀតដែលត្រូវនិយាយច្រើនណាយើងនិយាយតែប៉ុណ្្នឹងទៅមិនមែនសហរដ្ឋអាមេរិកអត់ទេសហរដ្ឋអាមេរិកក៏ធ្លាប់ទៅជួបវៀតណាមសហរដ្ឋអាមេរិកក៏ធ្លាប់ទៅជួបប្រទេសតូចតាចហើយសហរដ្ឋអាមេរិកក៏ធ្លាប់ទៅជួបប្រទេសដែលខ្លួនវាយនឹងផ្ទៃខ្ទមអស់ហើយណាវាយខ្ទេចអស់ហើយសហរដ្ឋអាមេរិកក៏ទៅជួបដែរប្រធានាធិបតីសហរដ្ឋអាមេរិកក៏ធ្លាប់ទៅដែរអញ្ចឹងអានេះវាគឺជាគោលនយោបាយឬក៏របៀបធ្វើការរបស់ប្រទេសណានីមួយៗយ៉ាងណាមិញអ្វីដែលខ្ញុំនិយាយគ្រាន់តែជាទស្សនៈទេជាទស្សនៈរបស់បុគ្គលដែលមិនចោលបញ្ចាំងអំពីនិន្នាការឬក៏គោលនយោបាយណាមួយទេដែលទស្សនៈទាំងអស់ហ្នឹងអាចមានខុសនឹងត្រូវវាឈរនៅត្រង់ជងម្ខាងនៃការពិនិត្យមើលអំពីស្ថានភាពរបស់ពិភពលោករាល់ការវិភាគទាំងឡាយរបស់អ្នកឯកទេសមិនថាជំនាញណាមួយទេវាតែងតែមានបញ្ហានៅក្នុងហ្នឹងហើយការវិភាគទាំងអស់ហ្នឹងវាផ្អែកទៅលើការយល់ដឹងចំណេះដឹងនិងជ្រុងនៃការមើលឃើញប៉ុន្តែសង្គមនិងបរិបទទាំងអស់ហ្នឹងវាមានការផ្លាស់ប្ដូរពីព្រោះរបស់ទាំងអស់នៅក្នុងសង្គមគឺជារបស់ដែលមានជីវិតនិងរុញច្រានចលករសង្គមឲ្យមានការប្រែប្រួលរាល់ទស្សនៈនៃការវិភាគវាគ្រាន់តែជាការវិភាគប៉ុណ្ណោះដែលតោងឲ្យអ្នកស្ដាប់ព្យាយាមស្វែងរកព័ត៌មានបន្ថែមដើម្បីមកផ្គូផ្សំឬក៏ដើម្បីស្វែងរកព័ត៌មានពិតប្រាកដជាបញ្ញាបាធិសម្រាប់ខ្លួនឯងសូមអរគុណសូមជម្រាបលា